ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមស្វាគមន៍ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលថ្ងៃនេះផងដែរខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងព្រះគ្រីស្ទទ្រង់រស់ក្នុងខ្ញុំវិញចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងចូលស្លាប់ខាងឯបាបហើយរស់នៅខាងឯព្រះជាម្ចាស់វិញចុះយើងខ្ញុំចង់បន្តមើលកាន់គម្ពីរកាឡាទីបន្តិចទៀតសិនយើងទើបតែមើលកាន់គម្ពីរកាឡាទីជំពូកទី2ខទី20ប៉ុន្តែឥឡូវនេះតោះចូលយើងនាំគ្នាទៅមើលកាន់គម្ពីរកាឡាទីជំពូកទី5ខទី24អត្ថបទគម្ពីរនេះបានចែងថាហើយអស់អ្នកដែលជារបស់ផងព្រះគ្រីស្ទនោះបានឆ្កាងសាច់ឈាមហើយព្រមទាំងសេចក្តីរំជួលនិងសេចក្តីពងប្រាថ្នាទាំងប្រមាណផងអ្វីដែលបានចូលរួមស្លាប់ជាមួយព្រះគ្រីស្ទនោះគឺការពងប្រាថ្នាចាស់ៗរបស់យើងដែលមានដូចជាការពងប្រាថ្នាដែលបំផ្លិចបំផ្លាញអំពើបាបនិងការពងប្រាថ្នាដែលមិនថ្វាយព្រះកិត្តិយសដល់ព្រះគ្រីស្ទទាំងនេះឯងគឺជារបៀបដែលយើងបង្ហាញព្រះគ្រីស្ទឥឡូវនេះយើងមានបំណងប្រាថ្នាថ្មីថ្មីបំណងប្រាថ្នារបស់ទ្រង់គឺចាប់ផ្ដើមគ្រប់គ្រងលើជីវិតរបស់យើងជាថ្មីម្ដងទៀតឯខ្ញុំកំបីឲ្យខ្ញុំអួតគុណឡើយអួតបានតែពីជាឆ្កាងនៃព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាប៉ុណ្ណោះការដែលបានជាប់ឆ្កាងជាមួយនឹងព្រះគ្រីស្ទនោះមានន័យថាយើងមិនមែនជាទេសកររបស់លោកីយ៍នោះទៀតទេយើងមានសេរីភាពហើយយើងមិនមែនគ្រាន់តែបន្តត្រាប់តាមឬក៏ឆ្លប់បញ្ចាំងពីស្តង់ដារនៃលោកីយ៍នោះទេហើយទាំងអស់នោះមានន័យថាអំពើបាបរបស់យើងបានដាច់ចេញពីយើងហើយកាន់គម្ពីររ៉ូមជំពូកទី6ខទី7បានចែងថាត្បិតអ្នកណាដែលស្លាប់នោះក៏បានរាប់ជាសុចរិតរូបពិបាកហើយសាវកពលបានបន្តទៀតថាដូច្នេះចូលអ្នករាល់គ្នារាប់ខ្លួនទុកជាស្លាប់ខាងឯបាបដែរតែរស់នៅខាងឯវិញ្ញាណវិញចុះដោយនៅព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នានេះហើយគឺជារបៀបដែលយើងត្រូវរស់នៅក្នុងព្រះគ្រីស្ទយេស៊ូវយើងរស់នៅក្នុងជីវិតដែលមានជ័យជំនះលើអំពើបាបដែលទ្រង់បានសង្គត់ដើម្បីយកឈ្នះលើវារួចទៅហើយនេះគឺជាចំណុចវិជ្ជមានមួយនៃការលើកឡើងក្នុងការគម្ពីររ៉ូមជំពូកទី6ខទី13ក៏គំឲ្យប្រគល់អវជវៈទាំងប៉ុន្មានរបស់អ្នករាល់គ្នាទៅក្នុងអំពើបាបទុកដូចជាប្រដាប់ទុច្ចរិតនោះឡើយគឺត្រូវប្រគល់ខ្លួនទៅព្រះដូចជាបានរស់ពីស្លាប់នោះឡើងវិញហើយថ្វាយអវជវៈរបស់អ្នករាល់គ្នាទៅព្រះទុកដូចជាប្រដាប់ប្រដាសុចរិតផងយើងខ្ញុំគិតថាឃ្លាប្រដាប់ប្រដាសុចរិតគឺជារបៀបនៃការនិយាយម្យ៉ាងទៀតដែរថាការបង្ហាញឲ្យឃើញពីរបៀបដែលព្រះគ្រីស្ទរស់នៅយ៉ាងសុចរិតនៅក្នុងលោកីយ៍នេះអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិតដ៏ធំសូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំដោយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់